Mike Tyson ចាំមករាមថាត្រៀមឡើងសង្វៀនប្រដាល់ជាមួយយូធូបប័រម្នាក់អ្នកប្រដាល់ជើងចាស់មៃថៃសានបានច្រានចោលចចាមរាមពាក់ព័ន្ធនឹងការលេងលឺថាលោកនឹងឡើងសង្វៀនប្រកួតតតទល់ជាមួយតារាយូធូបជេកផលក្នុងប្រកួតមិត្តភាពក្នុងឆ្នាំនេះមានដំណឹងលេចឮការពីថ្ងៃច័ន្ទថាអតីតម្ចាស់ខ្សែក្រវ៉ាត់ពិភពលោកទម្ងន់ធ្ងន់រូបនេះអាចនឹងឡើងវាជាមួយជេកផលនៅឡាស្វីកាសក្នុងឆ្នាំ2022នេះប៉ុន្តែលោកថៃសានបានដែលធ្លាប់ចូលរួម
យោងតាមប្រភពពីសារព័ត៌មានដេសានបានរាយការណ៍ថាម៉ៃថៃសាន់និងចែកផលមានការព្រមព្រៀងគ្នាដើម្បីត្រៀមសម្រាប់ការប្រកួតមិត្តភាពនៅឡាស់វេហ្គាសប៉ុន្តែទោះជាណាក្តីលោកម៉ៃថៃសាន់បានចេញមុខបដិសេធដំណឹងនេះកន្លងមកបុរសវ័យ55ឆ្នាំរូបនេះធ្លាប់លើកសរសើរចែកនិងបងប្រុសរបស់គេគឺ Logan Paul សម្រាប់ឥទ្ធិពលរបស់ពួកគេនៅលើសង្វៀនប្រដាល់ Logan ធ្លាប់ប្រកួតលំដាប់អាជីពម្ដងដោយចាញ់តារា YouTube ដូចគ្នាគឺ KSI ក្នុងឆ្នាំ2019មុនពេលតតាំងជាមួយ Floyd Mayweather ក្នុងការប្រកួត6ទឹកកាលពីរដូវក្តៅកន្លងទៅប៉ុន្តែមិនមានការប្រកាសថានរណាជាអ្នកឈ្នះនោះទេ